ជំរាបសួរបងប្អូនយើងទាំងអស់គ្នាដែលក្នុងបណ្ដាញសង្គមបាទថ្ងៃនេះខ្ញុំចង់ចែកចាយអំពីអត្ថប្រយោជន៍ក្នុងការដែលយើងមានសួនបន្លែនៅផ្ទះមិនថាដីតូចឬក៏ដីធំយ៉ាងណាទេយើងអាចបែងចែករំលែកទីធ្លាខ្លះសម្រាប់ដាំដំណាំដូចជាសណ្តែកបារាំងសណ្តែកគួរមានជីមានក្រូចឆ្មាហើយអាចមានដើមឈើហូបផ្លែដូចជាទួចចម្ពូអាហ្នឹងយើងអាចជួយគ្នាបានក្នុងការដែលយើងអាចកំដរអារម្មណ៍ផងរស់នៅដោយជាមួយធម្មជាតិខ្លះមិនថាយើងមានដីតូចដីធំទេបាទជាក់ស្ដែងថ្ងៃនេះខ្ញុំបានប្រមូលផលពីការដាំដុះរបស់ខ្ញុំដែរចាំខ្ញុំយកឲ្យមើលខ្ញុំបានដាំចូល2ទៅ3ខែដែរហើយនៅបានផលហើយបាទនេះដែលខ្ញុំដាំបានមានសណ្តែកបារាំងសណ្តែកបារាំងធម្មជាតិអត់លក់ទេទុកញ៉ាំខ្លួនឯងហើយនេះសណ្តែកគួរធម្មជាតិឃើញវាច្រើនហើយសណ្តែកគួរនឹងទៀតយើងអត់ពិបាកក្នុងការដែលថាមានបញ្ហាហូបទៅរាគរូបនឹងក៏អីដែរពីព្រោះវាអត់មានថ្នាំគីមីគឺដាំធម្មតាតាមធម្មជាតិបាទទិញដីគេមកហើយយើងរៀបចំដាក់ដាំដល់ខ្ញុំជឿជាមួយខ្ញុំហូបឲ្យមើលពីព្រោះខ្ញុំហូបឈ្ងុយហូបដោយមិនភ័យខ្លាចចង់បងប្អូនទាំងអស់គ្នាខ្ញុំលើកទឹកចិត្តថាអាចដាំដើម្បីហូបទាំងអស់គ្នាបានហូបឆៅក៏បានហូបអុយក៏បានដាក់ធ្វើទុកអីទាំងអស់បាទសូមអរគុណច្រើនហើយចូលរួមថែរក្សាសុខភាពខ្លួនឯងទាំងអស់គ្នាបាទអរគុណជំរាបលាហើយបើសិនជាបងប្អូនចូលចិត្តហើយនឹងស្រឡាញ់សូមកុំភ្លេចជួយ like subscribe និង comment នៅក្នុងវីដេអូនេះផងបាទអរគុណច្រើនបាទជំរាបលា